សួរពុកម៉ែបងប្អូនថ្ងៃនេះមកសាកចក្រានឲ្យម៉ួយទៀតហើយខ្នាតដាក់ផ្ទះថ្នោតបាទធានាភ្លើងខៀវភ្លើងស្អាតបាទភ្លើងខ្លាំងឆាប់ពុះបាទប្រភេទខ្នាតផ្ទះថ្នោតប៉ុណ្នេះ បាទភ្លើងពេញ ដាក់ ផ្ទះ ទឹកធម្មតាយើងសាកកន្លះផ្ទះសាកមើលតែ5នាទីទេគឺ បាន ពុះ បាន បាទ5នាទីគឺពុះភ្លើង ណា ខ្លាំងបាទជះទៅដល់លើបាទភ្លើងខៀវប្រភេទភ្លើងខៀវគឺពុកម៉ែបងប្អូនដឹងហើយគឺភ្លើងខៀវគឺភ្លើងខ្លាំងបាទភ្លើងខ្លាំងល្អបាទ5នាទីពុះហើយបាទទឹកកន្លះផ្ទះលឿនបាទបើយើងគិតទៅមួយផ្ទះអាចតែ10នាទីអីអាចពុះហើយបាទភ្លើងខ្លាំងល្អណាស់បាទភ្លើងចេញមកខៀវបាទអត់ក្រហមទេខៀវស្អាតណាស់បាទ បើយើងមើលសាកខាងក្រៅយើងរឹតតែឃើញភ្លើងល្អបាទភាសាយើងសាកពេលថ្ងៃនេះបាទមើលទៅខាងក្នុងគឺបាញ់ខៀវបាទពុកម៉ែបងប្អូនត្រូវការដាក់ផ្ទះថ្នោតវាចុងភៅការអាចកំងបានបាទប្រើចំណេញថវិកាច្រើនបាទយើងប្រើគេអា វាអស់លុយច្រើនហើយហានិភ័យបាទប្រភេទចក្រានព្រាងយើងប្រើខៀវល្អហើយភ្លើងខ្លាំងឆាប់ពុះប្រើចំណេញបាទបើពុកម៉ែបងប្អូនចង់បានប្រភេទចក្រានធំធំដាក់ផ្ទះថ្នោតអាចទំនាក់ទំនងមកខាងយើងខ្ញុំបានធានាភ្លើងស្អាតល្អឲ្យបាទប្រើចំណេញថវិកាច្រើនចំណេញពេលវេលាទៀតបាទ ទឹកពុះខ្លាំងណាស់បាទហើយប្រភេទដង្ហាលយើងបើកតែពាក់កណ្ដាលទេបាទដង្ហាលនេះបាទយើងបើកតែពាក់កណ្ដាលទេគឺភ្លើងចេញមកស្ករស្អាតភ្លើងខៀវស្អាតដែរអប្រើបាទអប្រើមែនតើបាទភ្លើងគឺខៀវបញ្ជាក់ហើយបញ្ជាក់ទៀតគឺភ្លើងខៀវបាទមិនក្រហមទេបាទ ដូចហ្គាសចឹងបាទអរគុណច្រើនពុកម៉ែបងប្អូនបើមានតម្រូវការអាចតាក់ទងមកខាងយើងបានអរគុណ។